ប្រធានាធិបតីកូរ៉េខាងត្បូងរិះគន់ការឆ្លើយតបរបស់យោធាចំពោះការឈ្លានពានព្រំដែនរបស់យន្តហោះគ្មានមនុស្សបើកកូរ៉េខាងជើងប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបាននិយាយថាលោកនឹងជំរុញការបង្កើតអង្គភាពយោធាដែលមានឯកទេសខាងយន្តហោះគ្មានមនុស្សបើកដែលរិះគន់ការឆ្លើយតបរបស់យោធាចំពោះការឈ្លានពានព្រំដែនពីសំណាក់យន្តហោះគ្មានមនុស្សបើករបស់កូរ៉េខាងជើងយន្តហោះគ្មានមនុស្សបើករបស់កូរ៉េខាងជើងចំនួន5គ្រឿងបានឆ្លងចូលក្នុងប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃច័ន្ទដែលជំរុញឲ្យទីក្រុងសេអ៊ូលបញ្ចេញយន្តហោះចម្បាំងនិងឧធំផេចាក់ឲ្យព្យាយាមបាញ់ទម្លាក់យន្តហោះទាំងនោះនៅក្នុងការឈ្លានពានលើកដំបូងចាប់តាំងពីឆ្នាំ2017ឧបតវហេតុនេះបានធ្វើឲ្យមានចម្ងល់ឡើងវិញអំពីការការពារដែនអាកាសរបស់កូរ៉េខាងត្បូងនៅពេលដែលប្រទេសមួយនេះកំពុងព្យាយាមទប់ទល់ទៅនឹងការគំរាមកំហែងនុយក្លេអ៊ែរនិងកំជ្រួចមីស៊ីលរបស់កូរ៉េខាងជើងយោធាក្រុងសេអ៊ូលបានបាញ់ប្រមាណ100គ្រាប់ចេញពីអូថំផេចាក់ដែលបំពាក់ដោយកំភ្លើងយន្តប៉ុន្តែបរាជ័យក្នុងការទម្លាក់យន្តហោះគ្មានមនុស្សបើករបស់កូរ៉េខាងជើងខណៈពេលដែលយន្តហោះទាំងនោះបានហោះហើរលើទីក្រុងជាច្រើនរបស់កូរ៉េខាងត្បូងរួមទាំងរដ្ឋធានីសេអ៊ូលអស់រយៈពេលប្រហែល5ម៉ោងយោធាបានលើកឡើងថាខ្លួនបានដេញតាមយន្តហោះគ្មានមនុស្សបើកមួយក្នុងចំណោមយន្តហោះគ្មានមនុស្សបើកទាំង5គ្រឿងនោះប៉ុន្តែមិនអាចបើកការវាយប្រហារខ្លាំងបានទេដោយសារតែការព្រួយបារម្ភអំពីសុវត្ថិភាពជនស៊ីវិលជុំវិញបញ្ហានេះលោកយួនបានប្រាប់កិច្ចប្រជុំគណៈរដ្ឋមន្ត្រីថាឧបតវហេតុនេះបានបង្ហាញអំពីការខ្វះខាតយ៉ាងខ្លាំងនៃការត្រៀមខ្លួននិងការវឹកវើរបស់យោធារបស់យើងអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយបានបញ្ជាក់យ៉ាងច្បាស់អំពីតម្រូវការសម្រាប់ការត្រៀមខ្លួននិងការវឹកវើកាន់តែខ្លាំងលោកបានបន្ថែមទៀតថាយើងបានគ្រោងនឹងបង្កើនអង្គភាពដ្រូនដើម្បីត្រួតពិនិត្យនិងកំណត់ទីតាំងយោធាសំខាន់ៗរបស់កូរ៉េខាងជើងហើយបច្ចុប្បន្នយើងនឹងពន្យារផែនការនេះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានលើពីនេះលោកបានបដិញ្ញាថានឹងបង្កើនសមត្ថភាពឃ្លាំមើលនិងឆ្លប់យកការជាមួយនឹងយន្តហោះគ្មានមនុស្សបើកបំបាំងកាយដ៏ទំនើបគូបញ្ជាក់ផងដែរថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជាក់ជាសាធារណៈនៅចំណាប់អារម្មណ៍លើយន្តហោះគ្មានមនុស្សបើកហើយបានសន្យានៅក្នុងកិច្ចប្រជុំមួយរបស់គណៈបកកម្មការដែលកំពុងកាន់អំណាចកាលពីឆ្នាំមុនដើម្បីអភិវឌ្ឍយន្តហោះគ្មានមនុស្សបើកឆ្លប់យកការថ្មីដែលអាចហោះហើរបានចម្ងាយរហូតដល់500គីឡូម៉ែត្រ